សួស្តីបងប្អូនទី12ទាំងអស់គ្នាថ្ងៃនេះគ្រូមកបង្ហាញពីរបៀបតើយើងសរសេរតែងសេចក្តីយ៉ាងម៉េចដើម្បីឲ្យយើងបានបន្ទុកពេញអញ្ចឹងការសរសេរតែងសេចក្តីមិនមែនចេះសរសេរតាមការយើងឃើញរបស់យើងទេយើងត្រូវដឹងពីមូលដ្ឋានគ្រឹះដែរណាទី1យើងត្រូវយល់ពីប្រវត្តិសាស្ត្រទី2យើងត្រូវយល់ពីអក្សរសិល្ប៍ទី3យើងត្រូវច្បាស់ជាមួយគម្រោងតែងសេចក្តីទាំងអស់ហ្នឹងហើយទី4ត្រូវចេះគ្រប់គ្រងពេលវេលាអ្វីត្បិតថាយើងចេះ1 2 3ប៉ុន្តែការគ្រប់គ្រងពេលវេលាគឺមានសារៈសំខាន់ណាស់ពេល2ម៉ោងកន្លះតែយើងគួរធ្វើអ្វីខ្លះយើងត្រូវបែងចែកវាដែរណាមួយទៀតតកតើនឹងអក្សរសិល្ប៍ត្រូវច្បាស់ទាំងនិយមន័យច្បាស់ទាំងទូនាទីនិងរឿងទាំងអស់នៅក្នុងស្នាដៃអក្សរសិល្ប៍មួយទៀតតកតើនឹងប្រវត្តិសាស្ត្រយើងដឹងថាអក្សរសិល្ប៍វាមានទូនាទីរៀបរាប់អំពីតថភាពសង្គមប៉ុន្តែមិនប្រកាសថាគ្រប់ស្នាដៃអក្សរសិល្ប៍ទាំងអស់វាបានបង្ហាញបានលម្អិតទេអញ្ចឹងយើងត្រូវការប្រវត្តិសាស្ត្រដើម្បីជាកត្តាជំនួយបន្ទាប់បន្សំណាប៉ុណ្ណា។